ដែលមួយមួយឲ្យល្បិតទឹកទី1បាទផលសពន់អ្នកភ្នំពេញបាទរីឯកងសមោក៏អ្នកភ្នំពេញដែរមួយនៅតកោមួយនៅដូនពេញតែគេខានកោគ្រាណាបាទឥឡូវទស្សនាតែម្ដងបាទទឹកទី1ហើយសុផាន់អូយបាទចូលមកដល់កាប់ក្រោមសុផាន់ចំប្រដាប់កាពីសម្បូរនេះដូចខ្នាញ់សុផាន់ដែរបាទខ្នាញ់ផលសុផាន់ដែរតែទាត់មិញហ្នឹងគឺទាត់ជើងនេះដល់ពេលសុផាន់គេចទៅចំតែឡោកប៉ុន្តែសុផាន់អត់អីទេឥឡូវសុផាន់ចាប់ដើមលេងសម្បូរវិញជើងក្រោមវិញសម្បូរបាទឃីវបាទអ្នកភ្នំពេញជួបអ្នកភ្នំពេញកាប់ក្រោមអស់សុផាន់ឆ្វេងស្ដាំអូយមិនផ្ដោអាកាសឬក៏ម៉េចបាទកាប់ក្រោមរកគងសបោធ្ងន់ឡើអត់បញ្ញាសុផាន់លោកឆ្វេងប្រយ័ត្នដែរសបោណាសុផាន់នេះដូចជាច្រើនណាក្បាច់របស់សុផាន់នេះបាទមិនមែនតែទាត់ទេក្តាប់ដៃកែងមានទាំងអស់អត់តែជង្គង់លើសុផាន់កាប់ក្រោមមកសបោសបោចង់លេងកាប់ជើងក្រោមសុផាន់ម្ដងមើលបាទល្បីតែកាប់ក្រោមរបស់សុផាន់នឹងខ្លាំងឥឡូវនេះប្រហែលជើងបោះសបោសបោយកាប់មកជើងក៏ចង្កគេឆ្លាតទេណាបាទចូលមកដាក់មួយសិនហើយដាក់ហើយបាទដាក់ឲ្យសបោគៀងដាក់មួយសៀរ៉មមួយសិនបាទឲ្យសបោគៀងបាទដាក់ឲ្យសៀរ៉មមួយសិនដាក់សបោមុនក៏ឲ្យសបោចេញមុនដាក់ឥឡូវនេះទាត់ក្រោមអូយខ្លាំងទាត់សងមួយសបោចាប់ដើមឈឺហើយបាទចាប់ដើមឈឺហើយមុខដូចរៀងប្រមានបងប្អូនអ្នកខែសឹងត្រែងគាត់មើលដែរណាបាទបាទបងប្អូនសឹងត្រែងជាពិសេសបងផល្លាខ្ញុំណាបងផល្លាបាទបងផល្លាក្បាលស្ពានថ្មស្ទឹងត្រែងតែពេញចិត្តដល់ឲ្យតែបណ្ដាលផលសុផាន់មួយមួយនេះគឺថាគាត់មើលដាច់បាយដាច់ទឹកណាបាទសំបីតែទៅបេះស្វាយក៏ប្រញាប់ប្រញាល់មកដែរនិយាយសុផាន់នេះគឺនឹងបងផល្លាស្ពានថ្មខេត្តស្ទឹងត្រែងបាទដល់អ្នកដាក់ស្គាល់ដែរអាមិនហើយដួលសុផាន់អូយបាទកាប់ប្រវោសបោមិញធ្ងន់ដែរបាទជើងសបោធំជាងបាទមើលទៅជើងសបោធំជាងឥឡូវចាំមើលមើលជើងក្រោមអ្នកណាឡជាអ្នកណាបាទមិនដែរជួបគ្នាទេលោកឆ្វេងរបស់សុផាន់កេះក្រោមរបស់សបោមកជើងស្នាមរបស់សុផាន់សបោទាត់ក្រោមទៀតបាទទាត់ជើងឆ្វេងសុផាន់សុផាន់លោកឆ្វេងម្ដាយត្រង់មួយចូលពេញទាត់ស្ដាំម្ដាយបាទទាត់ស្ដាំមកជើងរបស់ស្ដាំម្ដាយបាទអស្ចារ្យទាត់ក្រោមរបស់សុផាន់សងវិញបាទជួចចិត្តណាស់ទស្សនិកជនកំដោប៉ោះបាទឆ្វេងម្ដាយរបស់សុផាន់បាទសបោគេព្យាយាមទាត់ក្រោមសុផាន់បាទវាយក្តាប់ដៃសិនបាទជើងក្រោមលេខ1មួយទេតែសបោនេះគឺចូលមកដល់គឺចង់ផ្ដាច់ជើងក្រោមរបស់សុផាន់បាទហើយសិនសុផាន់ទាត់ឆ្វេងរបស់សបោសុផាន់មកជើងស្នាមមួយចូលក្រោមគ្នាទាត់សងទាត់សងដូចគ្នាបាទលបោតបាទលបោតខ្សែដៃចាប់ទឹកទី1ចាប់ទឹកទី1បាទគូនេះគឺជាគូចុងក្រោយទឹកទី2បាទទឹកទី2ចាំមើលផលសុផាន់បន្ទាប់ពីកងសមោលេខខូចដាក់មកជើងសៀរ៉មមួយសិនហើយចាំមើលថាកាបជាកររបស់បងប្អូនថាផលសុផាន់ឈ្នះកងសមោភ័យបាទនេះនៅក្នុង Facebook ហ្នឹងណាបាទប៉ុន្តែយើងក៏មិនមើលស្រាលដែរបងប្អូនថាការប្រកួតកូនខ្មែរមិនអាចមើលស្រាលបានទេមិនអាចមើលទេបាទប្រាប់ខ្ញុំអ្នកអត្ថាធិប្បាយក៏ថាអញ្ចឹងដែរបាទមិនលេងសើចបានទេបងកងសបោបានកែងក៏ខ្លាំងជង្គង់ក៏ខ្លាំងដែរទាត់បាទបាទទាត់ក៏ខ្លាំងដែរឥឡូវដល់មកសបោលេងជើងក្រោមវិញហើយបាទមួយជើងឆ្វេងបាទផលសបោប៉ះកងសបោក៏អើក៏សស្មារតីឆៃដែនដែរពីរប្រាប់ពងប្រងព្រៀងទៀតទៅឆៃដែនដែរមិញនេះ4ប្រងព្រៀងទៀតទៅជាមួយឆៃដែនដែរមិញនេះជើងមិនធម្មតាទេបាទ8សបោអ្នកកៅឆាយជឿក្រោមកបោបាទហើយចាប់បាត់ហើយជឿឆៃដែនបានត្រឹមតែប្រមាណវិនាទីទេមកទឹកទី1បានតែនាទីទៅ1ដបងបាទកងសម្បោបាន2នាទីដែរបាន2ទឹកដែរទឹកទី2រៀបរយបាត់ហើយអញ្ចឹងមកថាបដាល់ប៉ះខ្មែរក៏វាយខ្លាំងប៉ះបរទេសក៏វាយខ្លាំងបាទសុផាន់នេះយើងប៉ះខ្មែរយើងលុំលុំងុំងុំអាការគ្រប់គ្រងក៏អញ្ចឹងដែរណាបាទបាទនៅលើសងវៀនគឺយើងគិតថាការប្រកួតធ្វើម៉េចឲ្យអស់ពីសមត្ថភាពបាទឥឡូវការប្រកួតកម្ពុជាខ្មែរនៅខ្មែរនៅក៏ដោយបាទបាទខ្មែរនៅបរទេសក៏ដោយបើអញ្ចឹងហ៎បើថាមិនវាយប្រាប់ថាដូចកែរំចង់មិនវាយខ្មែរនៅខ្មែរទេបាទកុំឲ្យឡើងទៅនាំមកគេថាឲ្យមកទេបាទបង្គោលក្រហមផលសុផាន់ឈ្នះកីឡាករមកកុខៀវ
ได้กีฬากอบังโกคิวกุ้งสมบูรณ์บอมบังการประกวดนักน้องตักตีปี